ត្រូវត្រឹមត្រូវផងថាយើងស្លៀកសិចស៊ីពេកវាធ្វើឲ្យប៉ះពាល់មិនមែនប៉ះពាល់សង្គមទាំងមូលតែម្នាក់ឯងគឺប៉ះពាល់ខ្លួនគាត់នឹងសេចក្តីថ្លៃថ្នូរនៅលើសម្ដីតែខ្លះដែរយើងសិល្បៈមែនប៉ុន្តែយើងត្រូវមានការឆ្នៃកាលណាយើងស្លៀកតែលិចលើស្មាតហ្វូនហើយក៏វាតែគួរថាមានការបាត់បង់ស្ត្រីដែលស្អាតបំផុតគឺនៅលើចរិយាសម្បត្តិហើយការស្លៀកពាក់មកថា sexy បន្តិចបន្តួចហ្នឹងគឺជាមន្តស្នេហ៍មួយយ៉ាងប៉ុន្តែបើបញ្ចេញអស់ពេកវាទៅជាអសិលធម៌ពេលខ្ញុំសំណូមពរពេលខ្ញុំក៏ឃើញដែរថាបងប្អូនសិល្បករមួយចំនួនដែរគាត់និយាយស្លៀក sexy មិនដឹងថាក្នុងចិត្តគាត់គាត់គិតយ៉ាងម៉េចដែរប៉ុន្តែបើសម្រាប់អ្នកទៅជាពលរដ្ឋទូទៅមិនមែនក្នុងនាមបងជាសិល្បៈទេគឺបងយើងទីមហាជនដែលគាត់មានសាសថាវាអាភិសវាអត់ខ្លៃខ្នងចាបើទោះបីថាប្រទេសយើងវិវត្តទៅរកភាពជឿនលឿនបច្ចេកវិទ្យាទំនើបយ៉ាងណាក៏ដោយប៉ុន្តែពីនេះខ្មែរមិនអាចចាប់បានទេអូនបើនិយាយទៅភាពជឿនលឿនរបស់យើងបើសិនជាយើងទៀតជាមួយប្រទេសគេទៅម្ដងគេទៀតចា៎នឹងមួយទៀតខ្លួនយើងជាស្ត្រីត្រឹមត្រូវម្នាក់រឿងអីយើងទៅស្លៀកពាក់តាមមិនសមរម្យទៅបណ្ដាប្រជាជនជាមិនខ្លៃក្នុងអីវាមិនបានអីមកវិញវាបានតែការរិះគន់ហើយប៉ុន្តែយើងខ្ញុំក៏ឃើញថាមិនមែនសិល្បៈយើងចង់តែម្ដងទេដែលគាត់ស្លៀកហ្នឹងហ៎ចឹងតែគាត់គាត់ថាស្អាតស្អប់ខត់អីតិចតួចហើយគាត់មកបានឈុំចប់ឈ្មោះជាតារាអញ្ចឹងណាចាចាតែគាត់មិនស្គាល់អីគាត់អត់បានគុណប៉ុន្តែអ្នកសិល្បៈដែលចំតែម្ដងគាត់មិនដែលមានអង្គការផ្នែកសិល្បៈលើកលែងទៅកន្លែងខ្លះកន្លែងខ្លះគាត់សូមអរគុណគាត់និយាយថាគាត់និយាយស៊ីស៊ីស៊ីមិនដឹងថាក្នុងចិត្តគាត់គាត់គិតយ៉ាងម៉េចប៉ុន្តែបើសម្រាប់ផ្នែកប្រជាពលរដ្ឋទូទៅមិនមែនក្នុងនាមបងជាសិល្បៈទេគឺបងយើងទីមហាជនដែលគាត់មានសាសថាវាអាភិសវាអត់ខ្លៃខ្នងចាបើទោះបីថាប្រទេសយើងវិវត្តទៅរកភាពជឿនលឿនបណ្ដាប្រជាជនជាមិនខ្លៃខ្នងទៅអីវាមិនបានអីមកវិញវាបានតែការរិះគន់ហើយប៉ុន្តែយើងខ្ញុំក៏ឃើញថាមិនមែនសិល្បៈយើងចង់តែម្ដងទេដែលគាត់ស្លៀកហ្នឹងហ៎ចាចឹងតែគាត់គាត់ថាស្អាតស្អប់ខត់អីតិចតួចហើយគាត់មកបានឈុំចប់ឈ្មោះជាតារាអញ្ចឹងណាបច្ចេកវិទ្យាទំនើបយ៉ាងណាក៏ដោយប៉ុន្តែពេលនេះខ្មែរមិនអាចចង់បានទេអូនបើនិយាយទៅភាពជឿនលឿនរបស់យើងបើសិនជាយើងទៀតជាមួយប្រទេសគេទៅម្ដងគេទៀតចា៎នឹងមួយទៀតខ្លួនយើងជាស្ត្រីត្រឹមត្រូវម្នាក់រឿងអីយើងទៅស្លៀកពាក់តាមមិនសមរម្យទៅតាមត្រឹមត្រូវផងថាយើងស្លៀកសិចស៊ីពេកវាធ្វើឲ្យប៉ះពាល់មិនមែនប៉ះពាល់សង្គមទាំងមូលតែម្នាក់ឯងគឺប៉ះពាល់ខ្លួនគាត់នឹងសេចក្តីថ្លៃថ្នូរនៅលើសម្ដីតែខ្លះដែរយើងសិល្បៈមែនប៉ុន្តែយើងត្រូវមានការឆ្នៃកាលណាយើងស្លៀកពាក់លិចលើស្មាតហ្វូនហើយក៏វាតែគួរថាវាមានការបាត់បង់
ស្ត្រីដែលស្អាតបំផុតគឺនៅលើចរិយាសម្បត្តិហើយការស្លៀកពាក់មកថា sexy បន្តិចបន្តួចហ្នឹងគឺជាមន្តស្នេហ៍មួយយ៉ាងប៉ុន្តែបើបញ្ចេញអស់ពេកវាទៅជាអសិលធម៌ចា៎នេះខ្ញុំសំណូមពរនេះខ្ញុំក៏ឃើញដែរថា